សួស្តីលោកនិងអ្នកខ្ញុំមកក៏មកបាទឡមកវិញថ្ងៃនេះគឺខ្ញុំនឹងមកធ្វើវីដេអូមួយបង្ហាញអំពីរបៀបនៅក្នុងការរកចំណូលពី YouTube Short ហើយបានដែរងាយមែនងាយហើយវិធីសាស្ត្រនេះគឺសម្រាប់អ្នកដែលគាត់ខ្ជិលអ្នកដែលគាត់អឺអាចយឺតថាខ្ជិលធ្វើវីដេអូអីចឹងណាមិនមែន錄វីដេអូវិញគេប៉ុន្តែ YouTube Short គឺមានមុខងារមួយដែលអាចឲ្យអ្នកធ្វើការ remix ជាមួយនឹងមុខរបស់អ្នកទាំងអស់គ្នានៅក្នុងការយកវីដេអូទាំងអស់នោះមកដាក់នៅក្នុង Channel របស់អ្នកទាំងអស់គ្នាអញ្ចឹង All my happy you let's get into the video. អឺនៅលើអេក្រង់ទូរស័ព្ទខ្ញុំនេះគឺជាអឺ YouTube ចាំបងអ្នកអត់ទាន់មាន YouTube channel ទ ouais េអបីណោះត្រូវធ្វើដំបូងគេគឺណែថើតែទៅបង្កើត YouTube channel ម្នាក់មួយសិនហើយបើអត់ទាន់ចេះបង្កើតទេអាចទៅមើលវីដេអូខ្ញុំនៅលើ YouTube and, so you then, so you channel ខ្ញុំបានដែលនៅក្នុងកន្លែង playlist YouTube ហ្នឹងគឺជាកន្លែងខ្ញុំធ្វើជាវីដេអូសម្រាប់ជួយចែកណៅពីរបៀបនៅក្នុងការបង្កើត channel YouTube និងការរកចំណោទពី YouTube ជាដើម បន្ទ้ายលឹកនេះយើងមកនិយាយពីវិស័យសង្គមនិយាយក្នុងកម្មការរកចំណូលពី YouTube Short ដែលវាមានមុខមានដូចទៅនឹង TikTok ដូចទៅនឹង Facebook Real Like អញ្ចឹងលំរើការបស់ YouTube Short ខ្ញុំចង់ប្រាប់អ្នកនរសិនថាលំរើការបស់ YouTube Short នេះត្រូវការរកឲ្យបាន1000 subscriber ជាមួយនឹង10លាន public short view នេះវាយ៉ាងច្រើនបន្តែសម្រាប់ Short គឺខ្ញុំគេថាវាអត់ច្រើនបើសិនជាវីដេអូនៅអត់ផ្ទុះនៅអាចទទួលវាបានដហើយងាយនៅក្នុងអំឡុងពេល90ថ្ងៃគេអាចពេលយើងដល់ទៅ3ខែសម្រាប់ YouTube Shorts ចឹងណអាចឆ្លៀតធ្វើវាពេលដែលយើងទ네요ទ네요បានអឺអានេះគឺជាផ្ទាំងអេក្រង់ YouTube របស់ខ្ញុំខ្ញុំនឹងប្រាប់អ្នកនរគ្នាយើងអាចទៅរកមើលវីដេអូ YouTube Shorts ដែលវាមាននៅខាងមុខផ្ទាំងហ្នឹងមួយណាក៏បានដែរយើងគ្រាន់តែបើកមកមើលវាអញ្ចឹងមក ណែនាំគ្រឿងកលាយបតុងមួយដែល remix អញ្ចឹងហៅវីដេអូណាស់ដែលគេដាក់ enable បកលាយ remix ហ្នឹងគឺគេអនុញ្ញាតឲ្យយើងធ្វើការយកវីដេអូរបស់គេយកមក remix ដើម្បីបង្កើតជាវីដេអូខ្លួនឯងបានដែលយើងអាចធ្វើការជាជាលក្ខណៈ reaction ក៏វាបានដែរចாយើងឆាច់ទៅកលាយ remix ហ្នឹងមកអ្នកគ្រាន់តែឆាច់ពាក្យថា green screen ខាងក្រៅគេបន្ទាប់មកគឺយើងចង់បានវីដេអូលក្ខណៈមួយនាទី អឺយើងអាចឆ្លឡាក់វាបាន15ឬមួយក៏60វិនាទីអញ្ចឹងវីដេអូនេះវាមានរយៈពេល17វិនាទីអញ្ចឹងយើងយកយើងឆ្លឡាក់វាមកយើងចង់យកវាប្រហែលយើងឆ្លឡាក់វាខ្ញុំគិតខ្ញុំយកវាត្រឹម15ឲ្យបាននេះប្រហែលវាវែងពេកអញ្ចឹងអូខេយើងនិចវាមកប៉ណ្ណឹងយើងអាចជួយវីដេអូគេបានដើម្បីយកមកធ្វើជា reaction ហើយយើងដាក់មុខយើងទៅបើយើងបើយើងមានអារម្មណ៍ថាមុខយើងធំពេកយើងស្រូមមុខយើងឲ្យតូចមកក៏បានដែរយើងស្រូមមកដាក់មកកន្លែងនេះមក នៅមកយើងដាក់នៅលើនៅក្រោមនៅកណ្តាលរបស់បានហើយអញ្ចឹងយើងដាក់ប៉ុណ្ណឹងមកហើយយើងចង់ enable fix ឬមកយើងចង់ tham សលេងយើងអាចចុច enable លើខ្លួនឯងបានអញ្ចឹងយើងចុច record វាមក like this ហើយយើងនឹងធ្វើការមើលវីដេអូហ្នឹងអញ្ចឹងយ៉ាដូចយើងកបងតារ ision ជាមួយនឹងវីដេអូហ្នឹងអញ្ចឹងយើង keyboard គឺ copy សលីមែនតើបាទ Let's go man អូខេពេលមើលចប់ចឹងហើយយើងគ្រាន់តែធ្វើការចុចនិច mouse Sorry ចិត្តគោអសធ្វើការចុចនិចមកវានឹងចាប់ដើមធ្វើការប្រឡោះសេះយើងអងចាំមានបន្តិចតើអាសារវាត្រូវការពេល process 18 clone យកវីដេអូនោះមកហើយដាក់មុខយើង reaction អានេះវាអត់ចំណាយពេលយូរអ្នកនរអើយគ្នា បើអ្នកទាញដោនឡូតវីដេអូហ្នឹងមកនេះនរយកមកអង្គុយកាត់វាអាចនឹងចំណាយពេលយូរមិនថាបើយើងប្រើប្រាស់ជាមួយឡុកងាររីមីកវាវាហ ਾਇ ជាអត់សូវចំណាយពេលយូរអញ្ចឹងវាអាចឲ្យងាយងាយមែនតើអង្គុយទៅទៅអង្គុយរីแอក شن ទៅវីដេអូហ្នឹងលេងក៏អាចមានឱកាសរកចំណូលបានដែរគ្រាន់តែថាវីដេអូដែលគេមានហើយវាមិនរឡដូចវីដេអូដែលយើងធ្វើលオンឯងអញ្ចឹងបើយើងអាចឆ្លៀតពេលយើងគូធ្វើវីដេអូលオンឯងក៏បានរឡអីគ្រាន់ខ្ញុំប្រាប់អ្នកថា អរប្រាប់ប្រាស់តាមរយៈវិសេសសាននេះបានអញ្ចឹងដែរមានអររំវាថេកសូឡម្ល៉េះសំថា VR ឬអញ្ចឹងណាអ្នកនរនេះអត់ឲ្យយើងរងចាំវាបន្តិចសិនទៅបើយើងមានអរថាវាយើងឡងយើងបត់វាដល់ស្អាតថាវាវាបញ្ហាវាអាចកៀងអញ្ចឹងយើងអាចសារបងម្តងទៀតបានយើងអាចសារបងម្តងទៀតជាមួយនឹងវីដេអូមួយនេះអញ្ចឹងទៅគ្រិនស្វិនយ៉ាណាច់មកព្រោះម៉េចវាម៉េចសង្ស័យវាកៀង យើងទ er okay, ីមុំញយអត់តូចសិនមកប៉ននេះបានហើយកុំអោយធំពេកយើងចុចវាមើលយើងអង្គុយចាំវាប្រហែល20 second យើងមើលคีย์บอร์ดប្រភេទពួក custom keyboard វាមានសម្លៃឆ្លៃមែនតើនៅប៉ែតនេះ keyboard ឆ្លារមែនទេ keyboard រាប់ពាន់អូខេបន្ទាប់យើងចុច next ទៅទៅកន្លែង caption នេះយើងដាក់ caption តាមដូចយើងចង់បានមកយើងឈីយមរោ hashtag ឲ្យបានច្រើនក៏អាចធ្វើឲ្យវីដេអូនោះ viral អឺ custom keyboard ឯងមកបន្ទាប់មកយើងដានវាមកហើយបន្ទាប់មកយើងធ្វើការចុច upload shot បងប្អ that ូនមកវាធ្វ that ើការអាប់ឡូតនេះនរខ្ញុំចាំវាអាប់ឡូតមកនេះចូលមើលឆាណែលខ្ញុំក្រាត់អាឆាណែលសតរបស់ខ្ញុំខ្ញុំអង្គុយខ្ញុំអង្គុយធ្វើរីអ акtion ហ្នឹងអាហ្នឹងចឹងរហូតដល់នរអត់ទេចឹងនរអាចធ្វើការសាក់ល្បងវាបានដល់ខ្លួនឯងហើយបានផុសជានេះអាច feedback comment របស់នរបាន